មហាព្រឹត្តិការណ៍អស្ចារ្យនៃការដង្ហែព្រះសំពៅមាសសំពៅប្រាក់ទៅកាន់វត្តកេសរារាមឬវត្តលោកតសុទ្ធដែលមានទីតាំងនៅក្នុងទីរួមខេត្តកំពង់ឆ្នាំងមហាព្រឹត្តិការណ៍នេះគឺដឹកនាំដោយលោកឧបាសិកាព្រឹនបៃជាអ្នកផ្ដើមកំណត់ដូចផ្ដើមមកការសរសំមហាសំពៅនេះឡើងសំពៅត្រូវបានឬសំពៅមាសសំពៅប្រាក់គឺជាសំពៅមួយដែលប្រសិទ្ធីនៅបារមីខ្លាំងខ្លាំងជាច្រើនដែលព្រះអង្គគ្រូជាច្រើនបានប្រសិទ្ធីចូលនៅក្នុងផងដែរមហាសំពៅដែលមានរូបក្បាលជានាគកន្ទុយជានាគហើយដងខ្លួនជាសកានាគគឺជាសំពៅមហាអស្ចារ្យដែលធ្វើឲ្យយើងមានចិត្តជ្រះថ្លាចូលរួមកសាងនិងបច្ច័យយ៉ាងច្រើនកកយើងមើលទិដ្ឋភាពទាំងអស់នេះមហាពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមពិតជាសប្បាយរីករាយក្រៃលែងឥតឧបមាពីព្រោះឆាកជីវិតរបស់យើងម្នាក់ម្នាក់មិនងាយនឹងបានឆ្លងកាត់នៅមហាព្រឹត្តិការណ៍ដ៏សប្បាយរីករាយនេះទេហើយក៏ដូចជាព្រឹត្តិការណ៍ដែលធ្វើឲ្យយើងចងចាំមិនភ្លេចព្រឹត្តិការណ៍នៃការដង្ហែសំពៅចូលក្នុងវត្តលោកតសុទ្ធគឺជាមហាព្រឹត្តិការណ៍ដែលខ្ញុំមើលហើយស្ទើរតែស្លាប់ទឹកភ្នែកឃើញបងប្អូនញោមញាតិជាពុទ្ធបរិស័ទទូទាំងប្រទេសហើយក៏ដូចជាក្រៅប្រទេសអញ្ជើញចូលរួមយ៉ាងច្រើនកុះកក្រៃលែងមែនទែនប្រៀបដូចជាកំពុងតែដង្ហែនៅអ្វីដែលសំខាន់បំផុតសម្រាប់ពួកគាត់ពិតជាមានចិត្តជ្រះថ្លាឧបមាសម្ដេចព្រះសង្ឃឧបាសកឧបាសិកាគង់ចាំនិងឈរចាំនៅតាមដងផ្លូវយ៉ាងច្រើនកុះកក​នេះសបញ្ជាក់ឲ្យឃើញថាសំពៅត្រូវបានឬក៏សំពៅមហាសាមគ្គីនេះគឺជាសំពៅដែលមានសក្តានុពលដែលធ្វើឲ្យញោមញាតិជាពុទ្ធបរិស័ទចង់ចូលរួមដង្ហែចាប់មេផលជ្រះថ្លាចំពោះមហាសំពៅនេះដើម្បីតម្កល់ទុកនៅក្នុងវត្តលោកតសុទ្ធឬក្នុងវត្តព្រះអង្គចន្ទមូនីតើនេះគឺជាបារមីសំពៅឬក៏ជាបារមីរបស់ព្រះអង្គចន្ទមូនីជាការពិតណាស់នេះគឺរូបសំចូលគ្នារវាងសំពៅនិងព្រះអង្គចន្ទមូនីហើយអ្វីក៏ខ្ញុំនិយាយបែបនេះមានន័យថានៅពេលដែលឧបាសិកាព្រឿនបៃកាត់បានមកជួបព្រះអង្គចន្ទមូនីលោកបានស្នើសុំព្រះអង្គក្នុងការធ្វើសំពៅមកដាក់នៅក្នុងវត្តរបស់ព្រះអង្គហើយព្រះអង្គក៏មានព្រះទ័យជ្រះថ្លាឲ្យលោកព្រឿនបៃធ្វើសំពៅបង្ហែចូលនៅក្នុងវត្តរបស់ព្រះអង្គផងដែរនេះគឺជាមហាព្រឹត្តិការណ៍ថ្ងៃទី1ដែលក្បួនដង្ហែចេញអំពីភូមិគូរស័យឃុំម្លាំងស្រុកបសាបកងខេត្តសៀមរាបដែលផ្ដើមចេញអំពីទីវត្តចៅស្រីវិបុលយុសកេហៅវត្រាចនេះគឺជាសកម្មភាពខ្លះៗដែលខ្ញុំបានដិតយករូបភាពនៅក្នុងមហាព្រឹត្តិការណ៍នេះបងប្អូនឃើញទេឃើញទេឃើញមនុស្សម្នាច្រើនមែនទេឃើញមនុស្សម្នាកំពុងតែរំសបាយហូរកញ្ជ្រឹងដែរឬទេនេះសបញ្ជាក់ឃើញថាប្រទេសរបស់យើងពិតជាមានសុខសន្តិភាពហើយពុទ្ធបរិស័ទក៏ពិតជាមានចិត្តជ្រះថ្លា
ដែលពុទ្ធបរិស័ទមកពីគ្រប់ទិសទីគ្រប់តំបន់មិនស្គាល់គ្នាសូម្បីតែម្នាក់ប៉ុន្តែមនុស្សម្នាក់ៗបានអញ្ជើញចូលរួមក្នុងការពិធីដង្ហែពិធីមហាសំពៅនេះឡើងសំពៅនេះគឺហែចេញម្ដងគឺពិតជាធ្វើឲ្យមនុស្សម្នាព្រឺសម្បល់ខ្ញាក់តែម្ដងព្រោះមានការសន្ធិទ្ធចូលរូបនៅក្នុងមហាសំពៅនេះឡើងសំពៅនេះមុននឹងការបង្កើតឡើងលោកឧបាសិកាព្រឹងបៃលោកបានស្វែងយល់ហើយនឹងឃើញនៅបារមីរបស់សំពៅនេះសំពៅនេះពិតជាបង្ហាញអំពីសក្តានុពលមួយនៅក្នុងព្រះពុទ្ធសាសនាយើងសំពៅត្រូវបាននៅពេលដែលយើងដាក់បានគឺយើងយកសំពៅនេះដើម្បីឆ្លងផុតវាលមួយវាលពីរវាលបីដើម្បីឲ្យពុទ្ធបរិស័ទបានឆ្លងទៅដល់និព្វានសូមពុទ្ធបរិស័ទទាំងឡាយជ្រះថ្លានៅការបង្ហាញនៅសក្តានុពលនៃសំពៅមីសំពៅប្រាក់ឬសំពៅមហាសម្ភារនេះពុទ្ធបរិស័ទទាំងឡាយសូមឲ្យបារមីសំពៅមីសំពៅប្រាក់ឬសំពៅមហាសម្ភារហើយក៏ដូចជាព្រះអង្គចន្ទមីសូមជួយបិចបាច់ខារសាដល់ឧបាសកឧបាសិកាគ្រប់ប្រាណដែលបានអញ្ជើញចូលរួមនៅក្នុងមហាពុទ្ធការដង្ហែសំពៅនេះចូលក្នុងវត្តរបស់ព្រះអង្គចន្ទមុនីសូមព្រះអង្គចន្ទមុនីនិងបារមីមហាសំពៅនេះសូមប្រសិទ្ធីចូលដល់ទៅឧបាសកឧបាសិកាចូលរួមក្នុងការដង្ហែមហាសំពៅនេះឲ្យទទួលបានកុសលផលបុណ្យគ្រប់គ្នាសូមអរព្រគុណសូមអរគុណសូមអនុមោទនាសាធុសាធុសាធុថ្ងៃស្អែកនឹងមានវគ្គបន្តទៀតបាទ